រយអាអាងថាការវាយប្រហារនៅថ្ងៃពុទ្ធតែមិនឃើញប្រធានាធិបតីអាមេរិកជូបៃដិនចេញជាថារុស្ស៊ីបានសម្ raiz ចិត្តឈលៀនពីអ៊ុយក្រែនមែនទែនហើយនៅប៉ុន្មានថ្ងៃខាងមុខនេះប្រធានាធិបតីអាមេរិកបាននិយាយថាការវាយប្រហាររបស់រុស្ស៊ីអាចនឹងមាននៅប៉ុន្មានថ្ងៃខាងមុខនេះប៉ុន្តែលោកបាននិយាយថាផ្លូវនៃការទូតនៅតែបើកចំហដើម្បីកាត់បន្ថយនិភាពតានតឹងលោកជូបៃដិនបាននិយាយថាសារដ្ឋអាមេរិកជាថា ប្រធានអ្នកតំណាងរុស្ស៊ីលោក Vladimir Putin បានសម្ដែងចិត្តឆ្លៀនពៀនអ៊ុយក្រែនហើយដោយប្រមាណថាការវាយប្រហារបែបនេះអាចនឹងកាត់ឡាននៅប៉ុន្មានថ្ងៃខាងមុខនេះនេះបើយោងតាមការចេញផ្សាយរបស់សារព័ត៌មាន BBC នៅថ្ងៃទី19ខែកុម្ភៈឆ្នាំ2022ថ្លែងចែងពីសេតវិមានការិយាល័យសោកម្សិលមិញនេះលោក Biden បាននិយាយថាកងទ័ពរុស្ស៊ីឯឡឹងនេះបានឡាមពុតអ៊ុយក្រែនហើយថាទីក្រុង Washington ជឿថាទីក្រុង Moscow នឹងកំណត់គោលដៅទីក្រុង Kiev របស់អ៊ុយក្រែនជាមួយគ្នានេះអ្នកវិភាគនយោបាយ បាយអាមេរិកបានលើកឡើងថានៅថ្ងៃទី20ខែកុម្ភៈនេះជាពេលវេលាដ៏សំខាន់ហើយរុស្ស៊ីនិងវេប្រហារអ៊ុយក្រែនមិន맷ថ្ងៃទី16ខែកុម្ភៈនោះឡើយព្រោះតែវាមានប្រតិភិនថាបដៃរុស្ស៊ីបានច្រានចោលព័ត៌មានខាងលើដោយបច្ចាក់ថានោះជាព័ត៌មានខ្លាំងៗលោកបៃដិនបានបំប្រាប់នយោបាយព័ត៌មានថានឹងមានហេតុផលដើម្បីជឿថាកងកម្លាំងរុស្ស៊ីកំពុងតែរៀបចំផែនការនឹងមានបំណងវេប្រហារអ៊ុយក្រែននៅក្នុងសប្តាហ៍ខាងមុខនៅក្នុងរយៈពេលប្រមាណថ្ងៃខាងមុខនេះកុំធ្វើខុស ប្រសិនបារ៉ស៊ីធ្វើតាមផែនការរបស់ខ្លួននោះវានឹងត្រូវទទួលខុសត្រូវចំពោះមហន្តរាយនិងសង្គ្រាមសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់យើងបានត្រៀមខ្លួនក្នុងការការពារគ្រប់ចង្ជ uroy នៃទឹកដី NATO ពីការកំរិតកំហែងដល់សន្តិសុខសហមូហភាពរបស់យើងផងដែរការអធិប្បាយរបស់លោកជូបៃដិនបានកាត់ឡាងចំពេលមានភាពតានតឹងកាន់តែខ្លាំងឡើងចំពោះការដាក់ពង្រាយកងទ័ពរបស់រុស្ស៊ីនៅជិតព្រំដែនរបស់ខ្លួនជាមួយអ៊ុយក្រែនដែលអះអាងពេលជិតច្រើនខែបានជំរុញការប្រមានពីទីក្រុងវ៉ាស៊ីនតោន និងសម្ព័ន្ធមិត្តអឺរ៉ុបរបស់ខ្លួនប្រឆាំងនឹងការឈ្លានពានរបស់រុស្ស៊ីដែលអាចកើតមានឡើងគូបញ្ជាក់ថាវាមានក្រុមលាងបានទៅទូជថាខ្លួនมันមានកងរងវាយប្រហារនោះទេប៉ុន្តែទីក្រុងមូស្គូបានเตรียมទីកាធានាសន្តិសុខពីលោកខាងលិចដើម្បីរក្សាអ៊ុយក្រែននិងអតីតប្រទេសសូវៀតផ្សេងទៀតចេញពីសម្ព័ន្ធមិត្តយោធា NATO มันដាក់ពង្រេតអាវុធនៅអ៊ុយក្រែននិងដកកងកម្លាំង NATO ចេញពីអឺរ៉ុបខាងកើតរដ្ឋបាលលោក Joe Biden បានច្រានចោលការเตรียมទីរបស់រុស្ស៊ីដោយត្រង់ត្រង់ហើយទីក្រុងមូស្គូបាន គំរាមកំហែងថានឹងចាត់ប្រតិនការផ្នែកបច្ចេកទេសប្រទេសយូធាប្រសិនបើប្រទេសលោកខាងលិចនៅតែបន្តមិនអើពើលើកនេះបੰដាប្រទេសលោកខាងលិចផ្ទុះខ្លាចថារុស្ស៊ីកំពុងតែព្យាយាមរៀបចំសកម្មភាពคล้ายៗនៅក្នុងតំបន់ភូមិខាងកើតប្រទេសអ៊ុយក្រែនដើម្បីយកធ្វើជាលេសដើម្បីចាត់ដຳវិធប្រហារតាមការប៉ាន់ស្មានរបស់អាមេរិករុស្ស៊ីមានកងតោបពី1.6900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  រួមបញ្ចូលទាំងអ្នកប្រយុទ្ធគាំទ្រដោយរុស្ស៊ីនៅក្នុងសាធារណរដ្ឋប្រកាសដោយខ្លួនឯងដុនណេសនិងតំបន់លូណានភាគខាងកើតប្រទេសអ៊ុយក្រែន